ស្ដីព្រះមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត Haro Cela ក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទការប៉ះពាល់ដែលបំផ្លាស់បំប្រែជីវិតអ្នកជារៀងរហូតព្រះគម្ពីរលូកាជំពូក5ខ13 ព្រះយេស៊ូវលោកព្រះហ ස් ទៅពលគាត់ទាំងមានព្រះបន្ទូលថាខ្ញុំយល់ព្រមហើយចូលឲជាស្អាតបរិសុទ្ធចុះរុំពេចនោះមនុស្សខ្លងក៏ជាស្អាតបរិសុទ្ធភ្លាមព្រះគម្ពីរលូកាជំពូក5ខ13ព្រៃម្នាក់ស្ដាប់ជាទីមេត្រីនៅពេលដែលលោកអ្នកឃើញព្រះជាម្ចាស់លោកព្រះហ ස් ទៅពលអ្វីមួយដែលទ្រង់បានបង្កើតមកនោះអ្នកនឹងមិនអាចបំភ្លេចបានឡើយ ខ្ញុំកំពុងតែគិតអំពីស្នាដៃដ៏អស្ចារ្យមួយដែលត្រូវបានធ្វើឡើងដោយលោក Michael Angelo នៅក្នុងព្រះវិហារ Sistine Chapel នៅក្នុងផ្ទាំងគំនូរដ៏សម័យនោះគឺជាសាច់រឿងព្រះកម្ពីទាំងមូលវាជារូបភាពអំពីព្រះជាម្ចាស់លូកប្រហោះទៅព័ជយើងក្នុងគ្រាដែលយើងត្រូវការត្រួងគ្រប់ទេវសាគ្រាន់តែបកស្រាយពីអត្ថន័យនៃសក្តិបិទ្ធនោះគ្រប់ប្រវត្តិសាគ្រាន់តែបង្ហាញពីសក្តិបិទ្ធ ចំណែកពួកអតិថិទេពដោយស្រីគ្រៀនវិញពួកគេចង់ស្កប់ស្កល់ដោយឈាមនៃយ៉ាញ់បោជាពេលខ្លះរួមទាំងជីវិតនៃកូនច្បងរបស់អ្នកផងដែរព្រះជាម្ចាស់នៃព្រះកម្ពីគឺជាព្រះដែលពុះពេញដោយសេចក្តីស្រឡាញ់ដែលលูกប្រហោះទើបពោលលูกនាក់ក្នុងគ្រាដែលអ្នកត្រូវការនិងកន្លែងដែលអ្នកជឿចាប់ជាច្រើនឆ្នាំមុនលោកអេសាយបានសុសេថាមើលប្រហោះនៃព្រះយេហូវ៉ាមិនមែនរួយឃ្លី ដែលជួយសង្គ្រោះមិនបាននោះទេហើយព្រះអង្គក៏មិនឆ្ងល់ប្រការដែលស្ដាប់មិនលឺនោះដែរព្រះកំពីអេសាយជំពូក59ខ1សម្នួរសួរថានៅពេលដែលមនុស្សម្នេลูกដៃរបស់គាត់ពណ៌អ្នកតើអ្នកនឹងឆ្លើយតបយ៉ាងដូចម្ដេចរបៀបដែលลูกអ្នកឆ្លើយសម្នួរនោះប្រហែលជាបើកសំដែងយ៉ាងច្រើនអំពីវបត្តិរបស់អ្នកប៉ុន្តែលើពីនេះទៅទៀតវាបើកសំដែងអំពីរូបអ្នកផ្ទាល់តែម្ដង វាបើកសំដែងអំពីអារម្មណ៍សន្តិសុខឬអារម្មណ៍អសន្តិសុខរបស់អ្នកនៅពីណាដែលមាននរណាម្នាក់ប៉ះពាល់អ្នកតើដោយរបៀបណាទៅជាដំងពេលខ្លះមនុស្សខ្លាចជ្រុលគឺជាអ្នកដែលមិនចង់ពលឬឲ្យគេប៉ះខ្លួនឡើយខ្ញុំចាំបានមានពេលម្ដងនោះខ្ញុំបានស្នាក់នៅក្នុងផ្ទះរបស់លោកគ្រូកងវិលម្នាក់ដែលមានភារកិច្ចជាអ្នកដែលខ្លាចឆ្លងមេរោគនាងនឹងមិនចាប់ដៃជាមួយនរណាម្នាក់ឡើយ នៅពេលដែលនាងជួបដោយមានគំនិតក្លាឆ្លងមេរូបពេកហើយនាងក៏លៀងដៃរបស់នាងរហូតឡើងក្រហមប្រតិកម្មបែបនេះពិតជាខុសគ្នាស្រឡះសម្រាប់យុវជនពីរនាក់ដែលស្រឡាញ់គ្នាហើយចង់ចាប់ដៃគ្នាជារៀងរហូតសង្គមវិទ្យੂឈ្មោះ Sydney Gurian បានធ្វើការសិក្សាអំពីរបៀបដែលមនុស្សបះគ្នាទៅវិញទៅមកហើយដើម្បីធ្វើការសិក្សានេះគាត់បានធ្វើដំណើរជុំវិញពិភពលោកដើម្បីសង្កេតមើលមនុស្ស គាត់បានស្វែងយល់ឃើញថាចនិចជការមនុស្សជួបគ្នាចិច្ចិច្គ្នាលេងនៅតាមទីសាធារណៈដូចជានៅហាងកាហ្វេហាងតែភោជនីយដ្ឋានជាដើមដូច្នេះគាត់នឹងទៅកន្លែងមួយហើយនៅទីនោះពេញមួយថ្ងៃដោយក្រាន់តែឃ្លាមើលដើម្បីរាប់ចំនួនដងដែលមនុស្សនឹងបោះពល់គ្នាទៅវិញទៅមកនៅក្នុងទ្វីបអាមេរិកឡាទីនគាត់បានឃើញមានការបោះពល់គ្នាជាច្រើនគាត់បានសន្និដ្ឋានថាមានប្រភេទនៃការបោះពល់ ដែលមាននៃជាមួយមនុស្សផ្សេងទៀតចំនួន180ដងក្នុងមួយថ្ងៃនៅក្នុងប្រទេសបារាំងមិនសូវជាមានច្រើនឡើយគឺមានការប៉ះពាល់លើរាងកាយ110ដងក្នុងមួយថ្ងៃប៉ុន្តែនៅពេលដែលគាត់បានទៅកាន់ប្រទេសអង់គ្លេសគាត់បានឃើញស្ឹងទៅគ្មានការប៉ះពាល់នៅទីសាធារណៈតែម្ដងរីឯនៅក្នុងប្រទេសជប៉ុនវិញមនុស្សបានអោនគ្រប់គ្នាប៉ុន្តែលុះត្រាតែមានរោងឧតិពលពីប្រទេសបែកខាងលិច តើមានការប៉ះពាល់ឬចាប់ដៃបន្តិចបន្តួចការសិក្សានៅ School of Public Health Harvard បង្ហាញថាមនុស្សដែលធំឡើងនៅក្នុងគ្រួសារដែលមានការប៉ះពាល់ផ្នែករាងកាយក្នុងរបៀបដែលកក់ក្ដៅតំណងជាមន្ទីរមានបញ្ហាសុខភាពរហូតដល់71%ដោយជាជំងឺដំាយក្រពះនិងជំងឺបេះដូងនេះគឺជាភស្តុតាងវិទ្យាសាស្ត្រមួយដែលបញ្ជាក់ការពិតនេះត្រឡប់ទៅការផ្ទាំងគំនូររបរលោក Michael Angelo បង្ហាញអំពីប្រហស្សរបស់ព្រះដែលលោកទព្វលអ្នកវាជាការកំសាន្តចិត្តដែលដឹងថាទ្រងជាអ្នកបដូចបដាមស្វ័យរုပ်អ្នកដោយចាត់ព្រះបុត្រាទ្រង់មកពាល់ជីវិតរបស់យើងដើម្បីនាំយើងត្រឡប់ទៅរកភាពស្រស់ស្រួលជាមួយផែនការនិងគោលបំណងរបស់ទ្រង់វិញប៉ុន្តែការសិក្សាអំពីមនុស្សដែលព្រះយេស៊ូវបានបះពាល់បង្ហាញថាទ្រង់បានលម្អរប្រទីនេះខាងសង្គមរបស់គេ ហើយទ្រងបានពណ៌មនុស្សដែលក្រិតវិន័យមិនអនុញ្ញាតឲ្យពណ៌ដូចជាមនុស្សឃ្លងមនុស្សមានរោគាមនុស្សដែលសង្គមទាត់ចោលហើយទ្រងមិនដដែលក្រថាអង្គទ្រងនឹងទៅជាកខ្វក់នៅពេលដែលទ្រងលูกព្រះហោះទៅពណ៌អ្នកទាំងនោះឡើយបាទពិតជាមានការព្យាបាលនៅក្នុងការប៉ះពណ៌នេះជាប្រសាសរបស់អ្នកនិពន្ធនិងវចនាបណ្ឌិតឈ្មោះខាល Manager ហើយបើយើងមានអារម្មណ៍ខ្លាចគ្នាទៅខ្លាំង នឹងលែងចិត្តស្និតនោះយើងកាន់តែគ្រិតឆ្ងាយពីគ្នានឹងពីព្រះជាម្ចាស់ផងដែរចូលអនុញ្ញាតឲ្យព្រះជាម្ចាស់ប៉ះពាល់ជីវិតរបស់ลูกអ្នកហើយជាមួយនឹងការពុលរបស់ទ្រងនោះវានឹងមានការព្យាបាលខាងអារម្មណ៍និងវិញ្ញាណបន្ទាប់មកลูกអ្នកនឹងមានសេរីភាពឆ្ងោកទៅប៉ះពាល់អ្នកដទៃផ្សេងទៀតឆ្ងោកទៅប៉ះពាល់នរណាម្នាក់គឺជា cleap ផ្សព្វផ្សាយបរិយាកម្មរបស់ក្រុមហ៊ុនទូរសាពមួយនេះគឺជាអ្វីដែលអ្នកត្រូវធ្វើព្រោះ ព្រះជាម្ចាស់បានប៉ះពាល់ជីវិតអ្នករួចហើយហើយវាជាការពិតដែលលោកអ្នកអាចដាក់ដៃអធិដ្ឋានសម្រាប់នរណាម្នាក់ព្រះជិះស្ដារបស់ព្រះចេញតាមរយៈយើងទៅប៉ះពាល់រូបកាយមួយនោះផងដែរសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមពីក្នុងព្រះគម្ពីរលូកាជំពូក4ខ38ដល់ខ44 អំបាន month នេះប្រិយមិត្តតើបបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org